ស្នេហ៍នៅក្នុងគ្នាវត្តឡំមកជាមួយកំរងថ្ងៃនេះលោកយ៉ាងតបតានីយ៉ាងពីរតំនីទីតាមខែកំណើតកិត្តតាមចន្ទគតិកិត្តតាមឆ្នាំនីមួយៗចំណត់ឆ្នាំជូតហត្ថបទនេះដល់ស្រង់ចេញអំពីសៀវភៅដំរែគ្រូទាយប្រចាំខ្លួននិពន្ធដោយចិនប្រដិតកែសម្រួលដោយលោកគ្រូលីមីងជនមីយុស្ថិតនៅលើព្រះកេះព្រះព្រំធាតទឹកពងទេវតាប្រុស ចំណុចមានយុទ្ធស្ថិតនៅលើព្រះកេះព្រះព្រំធាតទឹកពងទេវតាប្រុសរបស់ជាដួងវិញ្ញាណជាទីស្រឡាញ់នៅឯដើមដងនិងដើមជែកមនុស្សកើតឆ្នាំជូតតែងតែពិនអួតពូកែលួងលោមពីព្រោះជំនុំមានយុទ្ធស្ថិតនៅលើព្រះកេះព្រះព្រំនិយាយស្ដីដាច់ខាតវាចាមិនសុភាពមានការគៀសង្កត់មិនប្រយ័ត្ននឹងរងទោសថ្ងៃអាទិត្យជាមាត់និយាយអួតអាងហួសពីការពិតបើនៅក្នុងរឿងក្តីក្តាំងមានឋានៈសក្តិខ្ពងពួរមានអ្នកស្រឡាញ់រាប់អានទៅមកស្វាគ
ែទាំងអស់នេះគឺជាកណ្ដុលធនមធ្យមខ្លួនពណ៌ត្នោតពោះពណ៌សមានឆ្នូតពណ៌ខ្មៅឬខ្មៅត្នោតនៅដើមទ្រូងច្រមុះស្រួចស្លឹកត្រចៀកធំធំកន្ទុយខ្មៅវែងអ្នកកើតឆ្នាំជូតនៅក្នុងខែទាំង3ខាងលើនេះនឹងមានវាសនាល្អណាស់បើធ្វើការបំពេញរាជការនឹងធ្វើឲ្យមានបានកាក់កបមានទាំងដំរីសេះគោក្របីនិងបរិវារខ្ញុំបំរើឆ្វេងស្ដាំហើយបើប្រកបមុខរបរលក់ដូរធ្វើចំនួនធ្វើស្រែចំការច្បារដំណាំឬធ្វើកិច្ចការអ្វីមួយនឹងបានសមប្រកបទាំងអស់នឹងមានមគ្គផលរីឯលុយកាក់ក៏នឹងហូរចូលយ៉ាងច្រើនអាណាចក្របកាបើអ្នកជាអ្នកកាន់សិលធរអាក៏មានឋានៈយុខ្វងខ្ពស់ដល់កម្រិតជាគ្រូបាអាចារ្យជាព្រះចៅអធិការវត្តជាធាតទឹកសមុទ្រនិងជាកណ្ដុលពំកែវហើយនឹងធ្វើដំណើរត្រាច់ចរទៅជារឿយៗប៉ុន្តែក៏ចាត់ទុកថាជំនមីយុល្អប្រសើរបំផុតហើយចំពោះឆ្នាំជូតតែកើតខែអាសាបខែស្រាបនិងខែភទ្របទជាកណ្ដុលប្រេងតូចតូចបាននឹងធ្វើស្រែចំការច្បារដំណាំឬធ្វើការចំនួនជួញដូរក៏នឹងទទួលបានផលល្អល្មមគួរសមដែរជាមនុស្សចិត្តមុនប៉ុន្តែការនិយាយស្ដីយកជាសកលប៉ិនប្រកបមិនបានទេរមែងតែងតែប្រែក្រឡាស់ក្រឡាប់កັບងារោគទុកចិត្តមិនបានហើយត្រូវធ្វើដំណើរទៅរកស៊ីនៅតំបន់ភូមិឆ្ងាយឆ្ងាយទៅបានល្អមានផ្លូវនឹងចិញ្ចឹមខ្លួនរស់ជាធាតទឹកស្ទឹងហាមធ្វើបំរើរាជការពីព្រោះមានតែការអាប់អោនបាត់បង់គេឈ្មោះព្រោះនឹងទទួលរងនៅការតិចទៀននាំទោសដល់ខ្លួនគ្រប់ពេលគ្រប់វេលាឆ្នាំជូតចំពោះអ្នកដែលកើតខែអាសត់ខែកដឹកនិងខែមិគសិគឺជាកណ្ដុលខ្មោចនឹងធ្វើកិច្ចការអ្វីមួយឲ្យប្រយ័ត្នប្រយែងមើលមុខមើលក្រោយជាមនុស្សដែលមានចិត្តបាបយងខ្នងនឹងមានតែទោសគ្រោះភ័យមិនចេះចប់បើធ្វើស្រែចំការឆ្វែដំណាំក៏នឹងបានផលល្មមមានឋានៈប្រហាក់ប្រហែលនឹងអ្នកតន្ត្រីដែរបើធ្វើការបំរើរាជការចវាយនាងនឹងស្រឡាញ់រាប់អានពីព្រោះមាននិស្ស័យជាមនុស្សអង់អាចដាច់ខាតនឹងចូលចិត្តនិយាយត្រង់ត្រង់ផងផាំងគ្មានរអែងចិត្តអ្នកតន្ត្រីទៀតទឹកព្រៃភ្នំហើយឲ្យប្រកបប្រជាមិនបានទេថាបើអាចនឹងជន់លិចឬរីងស្ងួតបើអ្នកណាចង់នឹងសាបគប់ស្វែងរកសមាគម
ក៏មិនគួរឲ្យទុកចិត្តប៉ុន្មានដែរឆ្នាំជូតអ្នកកើតខែបោខែមីនិងខែផល្គុនគឺជាកណ្ដុរធំធំមានថ្មីអាចទំពារបស់ធំធំបានខ្លួនពណ៌ត្នោតខ្មៅឬប្រភេទរោមគ្រើមរឹងឡើងត្រង់ត្រង់កន្ទុយមូលវែងហើយក្រាស់មនុស្សកើតខែនេះចាត់ទុកថាជាបុណ្យកុសលនាំឲ្យមានសេចក្តីសុខបើធ្វើការបម្រើរាជការល្អនិងមានមុខតំណែងទូនីតិខ្ពស់បានទៅរស់ឯបរទេសឬកន្លែងណាដែលកាន់តែប្រសើរល្អបំផុតបើធ្វើការស្រែចម្ការច្បារដំណាំឬធ្វើចំនួនជួញដូរក៏នឹងមានប្រាក់កម្រៃបានចំណេញខ្ពស់គឺជាមនុស្សដែលមានចិត្តបុណ្យការនិយាយស្ដីមានមូលដ្ឋានគួរឲ្យទុកចិត្តបានគ្មានការឆោមោគ្មានល្បិចកលអ្វីទាំងអស់ធៀបទឹកមនុស្សដងនិងមានកូនច្រើនហើយមិនសូវជាឈប់សម្រាកទេឧស្សាហ៍ព្យាយាមខិតខំប្រឹងប្រែងនៅក្នុងការធ្វើការការរកស៊ីគ្រប់ច្រកលហោគ្រប់ទិសទីអស់ហើយអត្ថបទនេះដែលនិយាយតទៅជាមួយនឹងឆ្នាំជូតដែលការទៅតាមខែនីមួយនីមួយដើម្បីនឹងថែតគ្នាកើតនៅក្នុងខែគិតជាច័ន្ទកតិតាមរបៀបណាអ្នកទាំងអស់គ្នាអាច download app នេះប្រតិទិនច័ន្ទកតិខ្មែរទៅមកចូលទៅដល់កន្លែងនេះត្រេ3នេះហើយទៅកាន់ការបច្ឆេទណាមួយអញ្ចឹងវានឹងមានកន្លែងឲ្យអ្នកទាំងអស់គ្នាជ្រើសរើសឆ្នាំឧទាហរណ៍ថាអ្នកទាំងអស់គ្នាកើតឆ្នាំ1998ខែ1ថ្ងៃទី1អញ្ចឹងអ្នកទាំងអស់គ្នាជួយមកលើទី1នឹងមកថ្ងៃ1ខែមករានៅលើនេះឆ្នាំ1998អញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញបើសិនជាគិតជាច័ន្ទគតិមានន័យថាអ្នកទាំងអស់គ្នាកើតថ្ងៃព្រហស្បតិ៍4កើតខែបូឆ្នាំឆ្លូវនបស័កពុទ្ធសករាជ2541ចឹងនេះគឺជាថ្ងៃខែឆ្នាំគិតតាមចន្ទគតិអេបមួយនឹងដើម្បីឃើញដឹងថាខ្លួនឯងកើតខែណាគិតជាចន្ទគតិសង្ឃឹមថាអ្នកទាំងគ្នារីរីសិនតាប់កុំទៅជឿ like និង subscribe ជួយគ្នាទៅវីដេអូមិនទាន់